ពេលបងប្អូនអ្នកលេងចិត្តសាស្ត្របើសង្ឃឹមហើយមានតែកងស្វាយបង្គំគ្រូនោះគឺពេជ្រគុណសិតនឹងហើយគេមានណាទីទេបងប្អូនសួរម្ដងទៀតគុណសិតឬក៏បើសង្ឃឹមបៃតឹងកងចេញមរៀមណែបើសង្ឃឹមបងប្អូនចាំចាំទេសនាទាំងអស់គ្នានេះបងប្អូនខ្សែក្បាត់អ្នកនឹងពីទៅដើមដល់បងប្អូនដល់ហើយបើសង្ឃឹមឬក៏ពេជ្រគុណសិតពេជ្រគុណសិតឬក៏បើសង្ឃឹមបៃតឹងលក្ខណៈគុណខ្មែរកងចេញមរៀមមង្គលខំក្លាកោកម្ពុជាបើសង្ឃឹមមង្គលខៀវក្លាកោកម្ពុជាពេជ្រគុណសិតអូទោះឆ្នាំពីពេជ្រគុណសិតទោះវិញអូគុណសិតទោះវិញពេជ្រគុណសិតដាក់ដៃពេជ្រគុណសិតអូទោះឆ្នាំពីពេជ្រគុណសិតក្រាបដៃបើសង្ឃឹមអាយុយអូទោះវិញពេជ្រគុណសិតក្រាបដៃពេជ្រគុណសិតក្រាបដៃទៅវិញបងដៃពេជ្រគុណសិតទោះវិញពេជ្រគុណសិតតតឆ្នាំពីពេជ្រគុណសិតគុណសិតស្រីជើងក្រោមតតវេពីពេជ្រសង្ឃឹមក្រាបដៃពីពេជ្រតែមិនត្រូវចាចូលពីពេជ្រសង្ឃឹមអាយុឯមកជើងឆ្នាំទួយពេជ្រសង្ឃឹមទួយចាចូលបន្តពីពេជ្រគុណសិតធាក់ទុកមួយពីពេជ្រសង្ឃឹមធាក់ទុកមួយទៀតតតវេពីពេជ្រសង្ឃឹមតតឆ្នាំពីពេជ្រគុណសិតវេពីពេជ្រសង្ឃឹមក្រាបដៃអាយុមកដៃតាចូលបន្តញុលញុលពីបើសង្ឃឹមធាក់ទុកពីបើសង្ឃឹមអូតតឆ្នាំពីពេជ្របន្តតតឆ្វេងសងតាមពីពេជ្របន្តអើឆ្វេងពីពេជ្របន្តមួយមួយក្រាបដៃបើសង្ឃឹមតាចូលមួយមួយតាចូលមួយមួយឆ្វេងឆ្នាំពីបើសង្ឃឹមតាតតឆ្វេងពីបើសង្ឃឹមអូតាឆ្វេងធាក់ទុកឆ្វេងក្រាបដៃពីបន្តតតឆ្នាំសងពីពេជ្របន្តដូចគ្នាឆ្វេងពីបើសង្ឃឹមអើឆ្វេងពីបើសង្ឃឹមអើជើងឆ្នាំពីបើសង្ឃឹមតតលើពីបើសង្ឃឹមតតឆ្វេងពីបើសង្ឃឹមអាយុយមិនចេះពេជ្របន្តគាំងមិនពេជ្របន្តគាំងឯអត់ទុកមួយបន្តតាចូលតាចូលពីពេជ្របន្តទៅតាក់ទេបងប្អូនពេជ្របន្តគាំងតាចូលពីពេជ្របន្តតាចូលពីបន្ទាត់អាយុយមិនចេះអត់ជង្គង់ពីបន្ទាត់តាចូលអត់ច្រាមពីបន្ទាត់អាយ៉ាចូលនេះចាប់ទឹកឬកូនចាប់ទឹកបាយតាមពីបន្ទាត់តាមពីបន្ទាត់បើសង្ឃឹមផងអត់ទេអើពេជ្របន្តមកចាំដាក់មកដៃឲ្យនៅហ្មងអាយ៉ាតោះបងប្អូនទាំងគ្នាឥឡូវដល់ទឹកទី2រវាងមង្គលខបើសង្ឃឹមមង្គលខៀវក្លាក៏ពេជ្របន្តទឹក1មានទៅមានមកជាមួយទឹក2នេះពេជ្របន្តចូលចុះឬក៏មិនចុះត្រាទុកពីបើសង្ឃឹមទៅវិញទៅមកបាទជើងឆ្នាំពីបើសង្ឃឹមក្រាប់ដៃពេជ្របន្តអាយ៉ាតោះចូលពីពេជ្របន្តបន្តតោះឆ្នាំឆ្នាំដៃពីបន្ត
អាទុបតែអាបើនឹងខំខ្លាចដៃពីមិនសិតហ៎បងប្អូនបណ្ដាគាត់បានហាក់ទុបគាត់វាយតាមក្បាច់របស់គាត់ដើរចូលគាត់ក៏ទុយទី1ពីបើទាំងកំដើរចូលបន្តពីពីមិនសិតដើរចូលពីមិនសិតដើរចូលពីមិនសិតអរណាចាញ់គង់មុនដើរចូលមុនទាំងកំដើរចូលពីមិនសិតបន្តអើបើនឹងកំសេរីប្លង់ឆ្វេងពីបើនឹងកំធាក់ទុកមួយមុនសិតវត្តទុយនេះពីបើនឹងកំពេលក្រាន់តៃមុនបញ្ញាអើពេលដាក់ពីមុនសិតពេលដាក់ពីមុនសិតអាយោមានរឿងទៅដំណានលើហើយដើរចូលមកមួយពីបើនឹងកំបាទមកពីបើនឹងកំដើរចូលពីពីមិនសិនបន្តបើទៅខាងវាយមួយមួយអាយ៉ាបនតាយូលបើនឹងកំត្រេប្លង់អាមិនបែកណែបែកតតអីយូយអាយ៉ាអូរាប់តៃពីមិនសិនអាចូលពីពេញមិនសិនដើរចូលពីមិនសិតអាយុពេញតែពីមិនសិតពីបីដៃអរឯណែបើទៅគំដល់វេពីពេញមិនសិតវេពីមិនសិតវេពីពេញមិនសិតដល់ទីតាមប្រងពីបើទៅគំអាយុក្រាប់តៃពេញមិនសិតវេពីពេញមិនសិតអាចូលពីបងប្អូនទឹកទី3ដែលជាទឹកដៃព្រួតបើសង្ឃឹមមង្គលក្រុមមង្គលខៀវកឡាក៏ពេញមិនសិតចូលនេះបដា5ទឹកអេតមីនពេញចិត្តនោះហ្មងបងប្អូនដល់ចូលពីមិនសិតដល់ចូលពីមិនសិតយ៉ាដើរចូលពីពេញមិនសិតអូចូលពីក្រុមប្រធានកាដើរចូលពីពេញមិនសិតក៏មកហិនវាយដៃមួយពីមិនសិតទេដើរចូលពីពីមិនសិតដើរចូលពីពីមិនសិតដើរចូលអូចាំឲ្យវាយអញ្ចឹង
Ôi Long Môn ơi, quốc dân đây nhầy, đây nhầy, đây nhầy, đây nhầy. À chú bị bệnh quân dân. Ủa ta bị bệnh quân dân. Ờ đá chú. Đá chú bị bệnh quân dân. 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 Ờ đá chỗ bị bệnh quân dân. Ờ ây da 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 ây da đá bùm đi đây bùm đi đây ờ bùm đi đây bơi được không anh chạy quay đá bị quân dân này ơi ờ ờ đá chạy bị quân dân ây da ây da ô đá chỗ bị bệnh quân dân đá chỗ đá chỗ bị bệnh quân dân. Ôi